បងប្អូនដឹងថា Credit Dog សັດខ្ជូនដ៏គួរឲ្យស្រឡាញ់ហ្នឹងតាមពិតទៅនៅសហរដ្ឋអាមេរិកវាគឺជាផ្ទាំងស៊ីបសម្រាប់អ្នកដែលចូលចិត្តប្រមាញ់សត្វធ្វើជាការកំសាន្តនោះទេតាមមូលហេតុអ្វីទើបបានជាសັດខ្ជូនជូតគួរឲ្យស្រឡាញ់បែបនេះបែរជាត្រូវបានពួកគេបាញ់សម្លាប់ដោយគ្មានត្រាប្រណីទៅវិញហើយថែមទាំងគ្មានច្បាប់ចាត់វិធានការទៅលើពួកគេទៀតផងបើចង់ដឹងថាមូលហេតុអ្វីកុំភ្លេចតាមដានคลิปវីដេអូមួយនេះឲ្យដល់ចប់ទាំងអស់គ្នាមុននឹងឈានទៅដល់ការស្រាយចម្ងល់មួយនេះឥឡូវយើងនាំគ្នាទៅស្គាល់ជាមួយនឹង Credit Dog ជាមុនសិនដោយ Credit Dog គឺសត្វកកេរដែលមានអម្បូរជាមួយនឹងសត្វកំប្រុកដែរហើយលក្ខណៈរបស់វាគឺមានត្រចៀកតូចភ្នែកធំធ្មេញរឹងមាំហើយជើងខាងមុខគឺមានក្រចកដ៏មុតស្រួចនិងរឹងមាំជាខ្លាំងដែលវាមានទួនាទីក្នុងការកាយដីធ្វើជារុនសម្រាប់រស់នៅឬជីកកាយដើម្បីស្វែងរកចំណីផ្សេងៗវាតែងតែចេញស្វែងរកអាហារនៅពេលថ្ងៃនិងចូលចិត្តស៊ីស្មៅបន្លែរុក្ខជាតិគ្រាប់ធញ្ញជាតិនិងដង្កូវវាមានរោមពណ៌ត្នោតនិងពណ៌ចង្ការចំណែកចុងកន្ទុយគឺមានពណ៌ខ្មៅហើយកន្ទុយរបស់វាគឺមានប្រវែងចាប់ពី3ទៅ4អ៊ីងជើងរបស់វាមានពណ៌សម្បកពងមួនចំណែករាងកាយរបស់វាគឺរាងមូលមូលទោះបីជាភេរីដកគឺមានអម្បូរដូចគ្នាទៅនឹងសត្វកំប្រុកក៏ដោយប៉ុន្តែរបៀបនៃការរស់នៅរបស់វាគឺខុសគ្នាស្រឡះដោយកំប្រុក 98% ជីវិតនៃការរស់នៅរបស់វាភាគច្រើនគឺនៅលើដើមឈើចំណែកភេរីដកគឺវាចូលចិត្តរស់នៅក្រោមដីហើយជីករណ្ដៅនៅក្នុងដីតាមវាលទំនាបនិងតំបន់ណាដែលមានដីស្រឡះស្រឡះដូចជាវាស្មៅនៅអាមេរិកខាងជើងនិងមិចស៊ិចអីជាដើមភេរីដកគឺជាសត្វដែលរស់នៅជាក្រុមក្នុងមួយក្រុមគឺមានឈ្មោះមួយក្បាលហើយគ្រប់គ្រងមួយញីមិនតិចជាង4ក្បាលនោះឡើយបូករួមទាំងកូនរបស់វាផ្សេងៗទៀតភេទញីគឺត្រូវចំណាយពេលពោពោះចាប់ពី28ថ្ងៃទៅ32ថ្ងៃហើយកូនរបស់វាកើតក្នុងមួយឆ្នាំគឺចាប់ពី4ទៅ8ក្បាលកូនរបស់វានៅពេលដែលកើតមកភ្លាមមិនទាន់ចេះបើកភ្នែករោមរបស់វាក៏ស្ដើងដូចគ្នាតែនៅពេលដែលវាមានអាយុចាប់ពី14ថ្ងៃឡើងទៅគឺរោមរបស់ពួកវាគឺចាប់ផ្ដើមដុះចិតហើយភេទញីគឺអាចមានជីវិតរស់បានរហូតដល់ទៅ8ឆ្នាំចំណាយភេទឈ្មោលគឺរស់បានតែ5ឆ្នាំប៉ុណ្ណោះឥឡូវយើងត្រឡប់មកកាន់វិធានបទដើមរបស់យើងវិញថាតើមូលហេតុអ្វីទើបបានជាជនជាតិអាមេរិកចូលចិត្តយកពួកវាធ្វើជាផ្ទាំងស៊ីបសម្រាប់ការបរបាញ់កំសាន្តច្បាស់ណាស់ Peridot វាគឺជាសត្វដ៏គួរឲ្យស្រឡាញ់ខ្លាំងមែនទែនហើយមនុស្សជាច្រើនគឺចូលចិត្តយកពួកវាមកធ្វើជាសត្វចិញ្ចឹមចំពោះប្រភពនៃឈ្មោះរបស់វាពាក្យថា Prairie គឺបានមកពីសកម្មភាពរបស់វាដែលចូលចិត្តរស់នៅតាមវាលស្មៅចំណែកពាក្យថា Dog គឺដោយសារតែវាចូលចិត្តបញ្ចេញសម្លេងដូចទៅនឹងសត្វឆ្កែសរុបមក Peridot គឺឆ្កែវាលស្មៅនោះឯងទោះបីវាគឺជាសត្វដ៏ខ្ជូតនិងគួរឲ្យស្រឡាញ់តែនៅសហរដ្ឋអាមេរិកតាមតំបន់មួយចំនួនដូចជា North Dakota គឺគេបើកសិទ្ធិឲ្យប្រជាជនបាញ់សម្លាប់វាតាមចិត្តដោយមិនមានការខុសច្បាប់នោះទេដូច្នេះហើយគឺបានដៃខ្លាំងមែនទែនសម្រាប់អ្នកដែលនិយមក្នុងការលេងកីឡាបរបាញ់សត្វធ្វើជាការកំសាន្តចំពោះคลิปវីដេអូនៃការបាញ់ប្រហារគឺថាម៉ាំងថ្មម៉ាំងថ្មគួរឲ្យសង្វេគខ្លាំងមែនទែនបើសិនជាអ្នកគឺជាបកគោដែលចូលចិត្តនឹងស្រឡាញ់សត្វហើយបានឃើញคลิปវីដេអូនៃការបាញ់ប្រហារមួយនោះគឺច្បាស់ជាជក់ក្រំពេញទ្រូងជាក់ជាមិនខានតែខ្ញុំមិនដាក់ឲ្យមើលនោះឡើយព្រោះខ្លាច Facebook ប្រមានហើយបើសិនជាអ្នកទៅសួរពួកគេថាតើប្រមាញ់ពួកវាដើម្បីអ្វីចម្លើយដែលពួកគេឆ្លើយមុនគេនោះគឺដើម្បីជាការកំសាន្តនិងហេតុផលមួយទៀតនោះគឺដើម្បីគ្រប់គ្រងចំនួនរបស់ពួកវាមិនឲ្យមានចំនួនច្រើនខ្លាំងពេកព្រោះបើសិនជាសត្វ Prairie Dog មានចំនួនកាន់តែច្រើនកាលណាគឺវានឹងចូលចិត្តទៅបំផ្លាញដំណាំកសិកម្មរបស់កសិករនិងចូលចិត្តទៅជីករុនធ្វើឲ្យដីខូចធ្វើឲ្យកសិករពិបាកក្នុងការធ្វើកសិកម្មចំណែកសាកសពរបស់វានៅពេលដែលពួកគេបាញ់សម្លាប់ចោលហើយគឺពួកគេនឹងមិនទៅរើសវានោះទេគឺបណ្ដោយឲ្យពួកវាដេកស្លាប់នៅតាមទីវាលហោឋានទុកគ្រាន់ឲ្យសត្វមួយចំនួននិងបាក់សៃមកចឹកធ្វើជាអាហារតើបងប្អូនយល់យ៉ាងណាដែរចំពោះរឿងរ៉ាវមួយនេះកុំភ្លេចខមមិនពីការយល់ឃើញរបស់អ្នកនៅខាងក្រោមដោយវីដេអូមួយនេះគឺ sponsor ដោយ Brand Philip